កសាធុសាធុសាធុខ្ញុំបានជើញមកផ្ទាល់តែខ្ញុំពីមុនមកបានមកណាអត់ដែរមកទេមើលតែក្នុង YouTube ហ្នឹងយេនៅកាណាតាមរិនខ្ញុំតាមរិនណានៅប្រទេសកាណាដាកាណាដាហើយថ្ងៃនេះបានជើញមកផ្ទាល់ចុងសបុតហ្នឹងមានបរិយាឈ្មោះខ្លួនគាត់មកអស់ហើយហើយខ្ញុំតាមរិនបានចូលរួមបណ្ណាបណ័យទេណាតិចតួចអត់អីទេមកសូមថ្លែងអំណរគុណណាចំពោះទឹកចិត្តសទ្ធាជ្រះថ្លាចូលបុណ្យ100ដុល្លារចូលចង្ហាន់100ដុល្លារប្រគេនបច្ច័យ450ហ្នឹងហើយបានជើញមកដល់វត្តផ្ទាល់អូសត្វតែមានឈ្មោះណាចាអូសត្វណាហ្នឹងហើយបានញោមយាយរឿមរឿតព្រមនឹងកូនចៅហើយចូលបន100ដុល្លារចូលចង្ហាន់100ដុល្លារប្រគេនបច្ច័យ450ហ្នឹងហើយអរគុណជាអ្នកកម្មការហើយញោមប៊ូនឿតអូញោមប៊ូនឿតមិញហ្នឹងហើយញោមប៊ូនឿតបានចូលរួមបន100ដុល្លារចូលចង្ហាន់100ដុល្លារបច្ច័យ450ដុល្លារស្មើគ្នាស្មើគ្នារាល់ណាហើយញោមយេដាលឹងកៅកៅ4ហ្នឹងហើយដូចជាកាត់ជ្រះថ្លាណាឃើញមើលតាមបណ្ដាញសង្គមហ៎បងហើយញោមយាយដាលឹងចូលបន100ដុល្លារចូលចង្ហាន់100ដុល្លារប្រគេនបច្ច័យ450ដុល្លារនេះគឺជាទឹកចិត្តជ្រះថ្លារបស់ញោមនៅប្រទេសកាណាដាហើយទោះបីញោមខ្លះចាស់ជរាមិនបានមកផ្ទាល់យ៉ាងណាបានតាមយាយញោមឧបាសិកាតាមរិមណាតាមរិមកាត់បាននេះមកមកផ្ដាល់ហើយបានប្រគេននៅទេយទានទេយធរហើយមានភេសជ្ជៈមានថ្នាំថ្នាំអីខ្លះទេណាហ្នឹងហើយបាននិយាយគុណនេះអានេះអត់វាលអត់វាលមានយប់មានថ្ងៃក៏ថ្ងៃនេះថ្នាំបាត់រៀកក៏បាត់រៀកបាទនេះអានេះបើនេះដាក់ពីរគ្រាប់ទៅគុណប៉ប៉តែអានេះតែមួយគ្រាប់ទេប៉ប៉ហ្នឹងហើយសាធុសាធុមោលីមតែគុណបកតោកាគុណនេះឆ្នាំនេះតបៅអូមានអាហ្នឹងលៀបក៏លៀបភ្លើងលៀបអីហ្នឹងហើយចឹងញោមខាងក្រោយជើញមកពីអ្នកអ្នកស្នឹងនឹងអ្នកស្នឹងយើងណាសាធុថៃដណោអូសាធុញោមចឹងនៅក្នុងថ្ងៃនេះធម្មភាពសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះញាតិញោមដែលបានអានឈ្មោះមិញមិញនេះហើយអរគុណជាពិសេសញោមតាមរិមបានជើញមកផ្ទាល់ជាមួយញោមប្រុសហើយញោមស្រីនៅស្នឹងខេត្តបាត់ដំបងណាបានជើញមកអមដំណើរក្នុងកិច្ចបំពេញបុណ្យនៅវត្តប្រាសាទស្រះកដាខ្ចាស់នេះក្នុងនាមថ្មថ្នាក់ដឹកនាំប្រជាវត្តការជំនួសមុខឲ្យព្រះសង្ឃគ្រប់ព្រះអង្គនិងអាចារ្យគណៈកម្មការពុទ្ធបរិស័ទជំនួសជើងវត្តសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅសូមជូនបុណ្យកុសលដល់ញោមគ្រប់រូបទាំងអស់សូមមានសុខភាពល្អដែលបានជួយជ្រោមជ្រែងពុទ្ធសាសនាទ្រទ្រង់វិស័យផ្សេងៗនៅវត្តនេះសូមឲ្យញោមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើននិងបានជាបច្ច័យនៃការរួចផុតចាកទុក្ខដើម្បីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡាយសូមអនុមោទនា